សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរយើងនឹងមករៀន English for Cambodia បុកសិចទាំងអស់គ្នាហើយថ្ងៃនេះគឺយើងចាប់ផ្ដើមពីចម្ពោះទី1មេរៀនទី1អញ្ចឹងចម្ពោះទី1 applying for a job មានន័យថាដាក់ពាក្យរកការងារធ្វើ Unit 1 applying for a job part 1 អូខេចឹងយើងមើលរូបភាពខាងក្រោមគេនិយាយថា talk about the students in the photo ចឹងនិយាយអំពីសិស្សដែលមាននៅក្នុងរូបថតខាងក្រោមទី1រតនា I want to be a nurse and help women and girls in the rural areas រតនានិយាយថាខ្ញុំចង់ក្លាយជាគិលានុបដ្ឋាយិកាឬក៏ពេទ្យឆ្មោះហើយនឹងជួយដល់ស្ត្រីក៏ដូចជាក្មេងស្រីនៅតំបន់ជនបទ rural area តំបន់ជនបទបន្តមកទៀត Kim Seng បាទគាត់និយាយថា I'm interested in the news and like talking to people I want to become a reporter អូខេ Kim Seng គាត់និយាយថាខ្ញុំគឺចាប់អារម្មណ៍ទាក់ទងទៅនឹងព័ត៌មានហើយខ្ញុំចូលចិត្តនិយាយជាមួយមនុស្សខ្ញុំចង់ក្លាយទៅជាអ្នករាយការណ៍ព័ត៌មានឬក៏អ្នកកាសែតអូខេ reporter Bora I love sightseeing so I want to be a tour guide ខ្ញុំចូលចិត្តមើលទេសភាពអញ្ចឹងហើយគឺខ្ញុំចង់ក្លាយជាអ្នកគទេសទេសចរអូខេបាទចាប់សិស្សខាងក្រោម3នាក់នេះគឺមានរតនាគឹមសេងក៏ដូចជាបូរ៉ាគាត់ទាំង3នាក់និយាយអំពីចំណង់ចំណូលចិត្តហើយនឹងគោលបំណងរបស់គាត់នៅពេលដែលគាត់រៀនចប់អូខេហើយយើងទៅបន្តទៀតបាទដើម្បីយើងអាចរៀនមេរៀនទាំងអស់គ្នាបានគឺយើងនឹងរៀន abbreviation មួយចំនួនសិនបាទដូចជា done គឺមានន័យថាស្មើនឹង noun អូខេ noun ជានាមវត្ថុសត្វ adverb adv ស្មើនឹង adverb adj adjective អូខេខ្ញុំពេចប្រាប់មិញ adverb គឺមានន័យថាគុណកិរិយា adjective គឺគុណនាម conjunction មានន័យថាឈ្នាប់ conjunction pronoun អូខេ pronoun ខ្ញុំដាក់អក្សរ n មួយថែមទៀតឬក៏យើងបាច់ដាក់ n ក៏បានដាក់តែ pro មកស្មើនឹង pronoun មានន័យថាសព្វនាម prep preposition មានន័យថាធ្នាក់អូខេphr គឺស្មើនឹង phrase អញ្ចឹងកាលណាយើងពី phrase យើងមាន verb phrase មាន clear កិរិយាសព្ទ noun phrase clear នាមហើយនឹង idiom បាទគឺពាក្យបច្ចេកទេសឬក៏គ្រាមភាសាអូខេ idiom អូខេយើងទៅរៀនពាក្យគន្លឹះនៅក្នុងមេរៀនទី1ចំពោះទី1ទាំងអស់គ្នាOkay, apply ដាក់ពាក្យមាន to request or ask in a formal way for something such as a job or to college apply ដាក់ពាក្យឬក៏ស្នើសុំអូខេអញ្ចឹងគេថាទៅស្នើសុំឬក៏សុំដោយប្រើដោយធ្វើតាមរបៀបមួយជាផ្លូវការដើម្បីអ្វីមួយ for something ដូចជាស្នើសុំការងារឬក៏ស្នើសុំពាក្យដាក់ពាក្យចូលទៅសាកលវិទ្យាល័យអូខេចូលរៀនយើងថា apply to college ដាក់ពាក្យចូលរៀននៅសាកលវិទ្យាល័យឬក៏មហាវិទ្យាល័យអូខេបាទតទៀត background ប្រវត្តិរូប all of a person's experience education and family history អញ្ចឹង background វាទាក់ទងទៅនឹងប្រវត្តិរូបតខ្លួនដូចជាបទពិសោធន៍ចំណេះដឹងការអប់រំហើយនិងប្រវត្តិគ្រួសារអូខេបន្តទៀត CV គឺស្មើនឹង curriculum vitae CV curriculum vitae ប្រវត្តិរូបដាក់ការងារ A written record of your education and the jobs you have done that you send when you are applying for a job more detail but similar to a resume អូខេអញ្ចឹងCV ហ្នឹងគឺមានលក្ខណៈលម្អិតច្រើនជាង resume អញ្ចឹង
ប៉ុន្តែវាស្តៀងគ្នាទេ resume ហើយនឹង resume ហើយនឹង CV គឺប្រហែលគ្នាក៏គ្រាន់តែ CV មានលក្ខណៈ more detail មានន័យថាលម្អិតច្រើនជាង resume អូខេ CV គឺពាក្យដាក់ការងារឬក៏ប្រវត្តិរូបដាក់ការងារអូខេបន្តទៀត communicate ជា verb មានប្រស្រ័យទាក់ទង to exchange ideas or information មានន័យថាផ្ដោះប្ដូរជាគំនិតឬក៏មតិយោបល់ឬក៏ព័ត៌មានអូខេ I like to communicate with people all around the world ឧទាហរណ៍ចឹងប្រស្រ័យទាក់ទង communicate តទៅទៀតគឺ form ជា noun ពាក្យឬក៏ទម្រង់អូខេដូចជាថា application form ពាក្យឬក៏ទម្រង់ស្នើសុំការងារអូខេ form អញ្ចឹងគេបញ្យល់ថាជា a document with empty spaces for writing in information ជាឯកសារមួយដែលមានកន្លែងទំនេរខ្លះៗសម្រាប់ឲ្យយើងសរសេរព័ត៌មានចូលអូខេបាទបន្តទៀត introduce ជា verb ណែនាំ to represent one person to another person for the first time or to present a new thing អញ្ចឹងintroduce មានន័យថាណែនាំមានន័យថាបង្ហាញឬក៏ណែនាំនរណាម្នាក់ទៅកាន់មនុស្សម្នាក់ទៅកាន់មនុស្សម្នាក់ផ្សេងទៀតជាលើកដំបូងពេលជួបគ្នាជាលើកដំបូងយើងណែនាំប្អូនស្រីទៅកាន់មិត្តភក្តិណែនាំប្អូនប្រុសទៅកាន់មិត្តភក្តិឧទាហរណ៍អញ្ចឹងឬក៏ to present a new thing ឬក៏ធ្វើបទបង្ហាញអំពីអ្វីមួយដែលថ្មីទេប្រធានបទឬក៏រឿងរ៉ាវអ្វីមួយដែលថ្មីយើងប្រើ introduce a topic ឧទាហរណ៍អញ្ចឹង about a science អូខេដល់ណែនាំឬក៏បង្ហាញអំពីប្រធានបទទាក់ទងទៅនឹងវិទ្យាសាស្ត្រយើងប្រើ introduce បន្តទៀត qualification គឺគុណសម្បត្តិអ្វីដែលយើងមាន something that makes a person good for an activity or job ជាអ្វីមួយដែលធ្វើឲ្យមនុស្សល្អសម្រាប់សកម្មភាពឬក៏ការងារអ្វីមួយអូខេជាគុណសម្បត្តិដែលមនុស្សនោះមានដែលពេលដែលគាត់ធ្វើការងារឬក៏ធ្វើអ្វីមួយគឺគុណសម្បត្តិហ្នឹងនឹងធ្វើឲ្យគាត់ក្លាយជាមនុស្សម្នាក់ដែលមានប្រយោជន៍Okay, submit ដាក់ពាក្យ to offer to another to look at or to give to submit មានដាក់ពាក្យដាក់ឲ្យគេមើលដាក់ឲ្យនរណាម្នាក់មើលឬក៏ឲ្យទៅនរណាម្នាក់អូខេ submit homework to your teacher មានតែដាក់ពាក្យដាក់កិច្ចការផ្ទះឲ្យគ្រូមើលអូខេបន្តទៀតfind out about មានន័យថាស្វែងយល់អំពីឬក៏រៀនអំពី to learn about rural ជនបទ having to do with country life outside of a city or town rural ជនបទតកតងទៅនឹងជីវិតនៅក្រៅទីក្រុងអូខេគេហៅថាជនបទ sightseeing មើលទេសភាព the act or hobby of visiting and seeing interesting places អញ្ចឹងមើលទេសភាពជាសកម្មភាពជាកម្មវិធីកម្សាន្តទស្សនាក៏ដូចជាមើលទីកន្លែងដែលគួរឲ្យចាប់អារម្មណ៍ជាច្រើនផ្សេង sightseeing និយាយថា I love sightseeing ខ្ញុំចូលចិត្តមើលទេសភាព sightseeing កន្លែងនេះជា noun ក៏បានជា verb ក៏បានដែរអូខេប្រសិនបើកិរិយាសព្ទបូកនឹង sightseeing យើង sightseeing នេះជាកិរិយាសព្ទដូចគ្នាអូខេប៉ុន្តែបើវាស្ថិតនៅតាមប្រយោគទាំង sightseeing គឺជា noun អូខេតទៅទៀត interpreter អ្នកបកប្រែភាសា a person whose job is to translate what somebody is saying into another language អញ្ចឹងមានន័យថាជាមនុស្សម្នាក់ដែលការងាររបស់គាត់គឺត្រូវធ្វើការបកប្រែនៅសម្ដីនរណាម្នាក់ដែលនិយាយទៅភាសាមួយផ្សេងទៀតអូខេ interpreter អញ្ចឹងពាក្យពលិគឺចប់តែប៉ុណ្្នឹងហើយយើងនឹងទៅរៀនមេរៀនទាំងអស់គ្នាតែម្ដងឥឡូវនេះគឺយើងនឹងមករៀន relative pronouns and clauses មានន័យថាជា relative pronoun ដែលប្រើប្រាស់នៅក្នុង relative clause អញ្ចឹងយើងរៀនវាទាំងពីរទាំង relative pronoun ហើយនិង clause
កាលណានិយាយពី relative pronoun យើងមាន who which that where ហើយនិង when ចំណែកឯ clause គឺយើងមាន dependent clause និង main clause main clause ដែល clause ចម្បងហើយនិង clause ដែលជាអនុប្រយោគទេប្រើបន្ទាប់ពី main clause ក៏ប៉ុន្តែយើងអត់តរៀនទេយើងនឹងទៅរៀន who which that where when សិនដែលជា relative pronoun អូខេយើងទៅទាំងអស់គ្នាចឹងសំណួរសួរថា what does a teacher do ចឹងតើគ្រូបង្រៀនគាត់ធ្វើអីគេ a teacher teaches people គេគ្រូបង្រៀនមនុស្សសំណួរទី2 what does a pen do ចឹងគេយកប៊ិចធ្វើអីដែរចម្លើយ a pen writes គេការងាររបស់ប៊ិចគឺយកមកសរសេរសំណួរទី3 who lives in the royal palace តើអ្នកណាគេរស់នៅរាជវាំង the king lives in the royal palace អូខេនេះបន្តទៀត a teacher is the person who does what អញ្ចឹងគេសួរសំណួរមួយទៀតថាគ្រូបង្រៀនគឺជាមនុស្សម្នាក់ដែលធ្វើការអីគេ a teacher is a person who teaches people អូខេចំណុចមួយទៀតគេថាគ្រូបង្រៀនគឺជាមនុស្សម្នាក់ who ដែល teaches people ដែលបង្រៀនមនុស្ស a pen is a thing which does what អញ្ចឹងប៊ិចគឺជាវត្ថុមួយដែលយកមកធ្វើអីគេ a pen is a thing which writes អូខេអញ្ចឹងគេថាប៊ិចគឺជាវត្ថុមួយ which ដែលយកមកសរសេរអញ្ចឹងយើងចំណាំមើលប្រយោគទី1និងទី2គឺខុសគ្នាគេថា a teacher is a person who គេប្រើ relative pronoun who ដោយសារតែ a person នៅកន្លែងនេះគឺជាមនុស្សអញ្ចឹងមនុស្សយើងប្រើ relative pronoun who ចំណែកឯវត្ថុ thing គឺ pen នេះគេថា a pen is a thing យើងគេប្រើ which writes ដែលយកមកសរសេរអូខេអញ្ចឹង person ប្រើ who thing ប្រើ which បន្តទៀត the royal palace is the place where who lives គេថារាជវាំងជាកន្លែងមួយដែលអ្នកណាគេរស់នៅចម្លើយ the royal palace is a place where the king lives អូខេអញ្ចឹងកន្លែងនេះគឺយើងនិយាយអំពី royal palace ដែល royal palace គឺចង់សំដៅពីទីកន្លែងគឺជាទីកន្លែងអញ្ចឹងកាលណានិយាយពីទីកន្លែងគឺយើងប្រើ where អូខេ where the king lives ជាទីដែលស្ដេចរស់នៅបាទបន្តទៀត uses of relative pronouns and clauses ចឹងគេថា we use relative pronouns clauses to give more information about a noun in a sentence ពេលនេះយើងប្រើប្រាស់ relative pronoun relative clause ដើម្បីផ្ដោតជាព័ត៌មានបន្ថែមទៀតអំពីនាមដែលនៅក្នុងប្រយោគនឹងឧទាហរណ៍ sorry និយាយពី form វិញ form របស់ relative pronoun យើងមាន who for people អូខេ which for thing that for people, things and general times but not for names ហើយនឹង where for places where an action happens when for times when an action happens អញ្ចឹង relative pronoun ដែលមានគូបន្ទាត់ពីក្រោម who which that where ហើយនឹង when យើងប្រើប្រាស់វាខុសគ្នាទី1 who ប្រើជាមួយមនុស្សwhich ប្រើសម្រាប់វត្ថុ that សម្រាប់មនុស្សវត្ថុហើយនឹងពេលវេលាជាទូទៅក៏ប៉ុន្តែមិនដាក់មិនយកមកជំនួសឲ្យឈ្មោះបានទេអូខេ where for places where an action happen មានន័យ where សម្រាប់ប្រើឲ្យជំនួសឲ្យទីកន្លែងជាទី1នៅពេលដែលសកម្មភាពកើតឡើងអូខេហើយនឹង when for times សម្រាប់ពេលវេលានៅពេលដែលសកម្មភាពមួយកើតឡើងអូខេអញ្ចឹងយើងសួរវិញថាសួរម្ដងទៀតថា relative pronoun ស្អីគេ relative pronoun គឺដូចជា who
who ប្រើនៅក្នុង relative clause ដើម្បីបញ្ជាក់ឲ្យមនុស្ស which ប្រើក្នុង relative clause ដើម្បីបញ្ជាក់ឲ្យវត្ថុ that ប្រើក្នុង relative clause បញ្ជាក់ឲ្យមនុស្សវត្ថុឬក៏ពេលវេលាជាទូទៅហើយនឹង where សម្រាប់ទីកន្លែង when សម្រាប់ពេលវេលាអូខេបន្តទៀតឥឡូវយើងមកមើល form របស់ relative clauses វិញបាទគឺ RP គឺ relative pronoun តំណាងឲ្យ relative pronoun ខ្ញុំយកអក្សរដើម or ហើយនឹង pronoun p ខ្ញុំមកដាក់អញ្ចឹងយើងបាន RP បូក subject កន្លែងនេះដាក់ក៏បានមិនដាក់ក៏បាន plus verb plus ចុចអញ្ចឹងឧទាហរណ៍ the relative clause isកន្លែងចំណាំគេគឺថា the relative clause is always put after the noun it modifies or describes ចឹងគេថា relative clause គឺតែងតែដាក់នៅបន្ទាប់ពីនាមអូខេ relative clause គឺតែងតែដាក់នៅបន្ទាប់ពីនាមដែលខ្លួនវាបញ្ជាក់ឬក៏ពិពណ៌នានាមនោះយើងមើលតទៀតនេះឧទាហរណ៍គេបញ្ជាក់អញ្ចឹងគេនិយាយខាងលើគឺថា relative clause គឺតែងតែដាក់នៅបន្ទាប់ពីនាមអញ្ចឹងនេះ relative clause who like cats អូខេ who like cats អញ្ចឹងគេថា the girl who likes cats is coming home tomorrow អញ្ចឹងក្មេងស្រីនោះគឺជា noun who ជា relative pronoun ដល់ពេល who likes cat គឺជា relative clause ទេអញ្ចឹង relative clause នេះ who like cats គឺដាក់នៅបន្ទាប់ពីនាម girl នេះ girl កន្លែងនេះអញ្ចឹងយើងបាន the girl who likes cats is coming home tomorrow អញ្ចឹងយើងសួរថាហេតុអីបានយើងប្រើ who ពីព្រោះ girl ជាក្មេងស្រីជាមនុស្សទី2 the flower which is blue smells good អញ្ចឹងគេថាផ្កាដែលមានពណ៌ខៀវ the flower which is blue smells good ផ្កាដែលមានពណ៌ខៀវមានក្លិនល្អណាស់មានក្លិនល្អណាស់ឬក្លិនក្រអូបអញ្ចឹង which គឺបញ្ជាក់ឲ្យ flower គេព្រោះ flower ជា thing អញ្ចឹង which is blue គឺជា relative clause បញ្ជាក់ឲ្យ the flower អញ្ចឹងយើងបាន the flower which is blue smells good អូខេគឺបែបហ្នឹងបន្តទៀត the village where I live is small មានន័យភូមិដែលខ្ញុំរស់នៅគឺតូចខ្លាំងណាស់អញ្ចឹងនិយាយថា relative clause គឺ where I live ចំណែក noun គឺ village អញ្ចឹង where I live បញ្ជាក់ឲ្យ modify ឬក៏ describe village នេះបញ្ជាក់ឬក៏ពិពណ៌នាឲ្យនាមនៅខាងមុខវានេះភូមិឯគេភូមិដែលខ្ញុំរស់នៅអូខេគឺតូចខ្លាំងណាស់ទី4 last week when I was very busy I felt tired កាលពីសប្តាហ៍មុន when I was very busy នៅពេលដែលខ្ញុំរវល់ខ្លាំងណាស់នៅពេលនោះ I felt tired គឺខ្ញុំមានអារម្មណ៍ថានឿយហត់ខ្លាំងណាស់អូខេអញ្ចឹងគេនិយាយពីពេលវេលា when I was very busy កន្លែងនេះដាក់ command នៅសងខាងមានន័យថាវាបញ្ជាក់ឲ្យពីពេលវេលាកាលពីសប្តាហ៍មុនពេលវេលាសប្តាហ៍មុននោះយ៉ាងម៉េចគឺនៅពេលនោះគឺគាត់រវល់ខ្លាំងណាស់ហើយគាត់មានអារម្មណ៍ថានឿយហត់ឬក៏អស់កម្លាំងអូខេអញ្ចឹងវាខុសពីប្រយោគខាងលើបន្តិចត្រង់ when I was very busy នេះមាន command នៅសងខាងមានន័យថាកន្លែងនេះយើងត្រូវតែប្រើបែបនេះពីព្រោះ last week វាជា clear time expression វាមិនមែនជា noun អូខេអញ្ចឹងត្រូវមាន command ដើម្បីបញ្ជាក់តែយើងដឹងទាំងអស់គ្នាថា clear នេះជា clear បញ្ជាក់អំពីពេលវេលា when I was very busy ក៏ព្រោះតែគេប្រើ when ដើម្បីជំនួសឲ្យ last week នេះបញ្ជាក់អំពីពេលវេលា last week បាទតទៀត the day when I saw you was hot មានន័យថាថ្ងៃដែលខ្ញុំឃើញបានជួបជាមួយឯងឬក៏បានឃើញឯងហ្នឹងគឺក្តៅខ្លាំងណាស់នៅថ្ងៃនោះអូខេអញ្ចឹង when I saw you ជា relative clause បញ្ជាក់ឲ្យ the day បាទ
ចឹងយើងតទៀតនេះជាឧទាហរណ៍បន្ថែមទៀតគឺ the dog that belongs to my friend is barking ឆ្កែដែលជារបស់មិត្តរបស់ខ្ញុំគឺកំពុងតែព្រុសអូខេ that belongs to my friend គឺជា relative clause បញ្ជាក់ឲ្យ the dog ទី7 the hospital where my friend is staying is far away the hospital where hospital និយាយអំពីទីកន្លែងជាមន្ទីរពេទ្យអញ្ចឹងយើងប្រើ where ជាទីកន្លែងដែលមិត្តរបស់ខ្ញុំកំពុងស្នាក់នៅគឺនៅឆ្ងាយខ្លាំងណាស់ okay the hospital where my friend is staying is far away មន្ទីរពេទ្យដែលមិត្តភក្តិរបស់ខ្ញុំស្នាក់នៅគឺនៅឆ្ងាយខ្លាំងណាស់អញ្ចឹង where ជា relative pronoun where my friend is staying គឺជា relative clause បញ្ជាក់ឲ្យនាម the hospital 8 in April when it was hot and dry my two friends visited me កាលពីខែមេសានៅពេលហ្នឹងគឺក្តៅហើយស្ងួតទៀតមិត្តរបស់ខ្ញុំទាំងពីរបានមកលេងខ្ញុំអូខេអញ្ចឹង in April យើងប្រើ when ពីព្រោះវានិយាយអំពីពេលវេលាអញ្ចឹង when it was hot and dry គឺជា relative clause ហើយពេលវេលាគឺ in April អញ្ចឹងយើងយក when មកប្រើនៅ clear relative clause នេះបន្តទៀត number 9 what dong tung okay what dong tung where we went to offer food to the monks is close to my home what dong tung ជាវត្តជាទីដែលយើងយកម្ហូបអាហារទៅប្រគេនដល់ព្រះសង្ឃគឺនៅជិតផ្ទះរបស់ខ្ញុំនៅទេអញ្ចឹង where បញ្ជាក់ឲ្យ what dong tung នេះជា relative pronoun ចំណែកឯ where we went to offer food to the monk គឺជា relative clause បន្តទៀត my friend who is careless lost his bag at the what មិត្តរបស់ខ្ញុំដែលធ្វេសប្រហែសបានធ្វើឲ្យកាបូបរបស់គាត់នឹងបាត់នៅវត្តមិត្តរបស់ខ្ញុំដែលគាត់មានការធ្វេសប្រហែសនឹងបានធ្វើឲ្យកាបូបគាត់បាត់នៅវត្តអញ្ចឹង my friend who is careless my friend ជា noun who is careless ជា relative clause ប្រើដើម្បីបញ្ជាក់ឬវិពណ៌នាឲ្យ my friend នៅកន្លែងនេះអូខេបន្តទៀត 11 the bag which had lost some money inside was blue កាបូបដែលមានលុយយ៉ាងច្រើននៅខាងក្នុងវានឹងគឺមានពណ៌ខៀវកាបូបដែលមានលុយយ៉ាងច្រើននៅខាងក្នុងគឺមានពណ៌ខៀវអញ្ចឹង the bag which had lots of money អញ្ចឹង bag ជា noun which had lots of money inside គឺជា relative clause អូខេអញ្ចឹង which ជំនួសឲ្យ bag នេះដោយសារតែ which ដោយសារតែ bag ហ្នឹងគឺជា thing ជាវត្ថុអញ្ចឹងយើងប្រើ which ចុងក្រោយគេគឺ Bob will leave in February when his job ends ចឹង Bob នឹងចាកចេញនៅខែ January February មករាកុម្ភៈទេខែកុម្ភៈនៅពេលដែលការងាររបស់គាត់ត្រូវបានបញ្ចប់អញ្ចឹង when his job ends គឺជា relative clause បញ្ជាក់ឲ្យពេលវេលា February អញ្ចឹងវេយ្យាករណ៍ដែលតេតងនឹងមេរៀនទី1ជំពូកទី1គឺ relative pronoun ហើយនិង relative clause គឺចប់តែប៉ុណ្ណឹងអូខេអញ្ចឹងយើងនឹងចាប់ផ្ដើមរៀនមេរៀនតែម្ដងបន្ទាប់ពីយើងបានសិក្សាតេតងទៅនឹងពាក្យគន្លឹះអក្សរកាត់ក៏ដូចជាវេយ្យាករណ៍ដែលតេតងនឹងមេរៀននេះអញ្ចឹងយើងនឹងទៅរៀនមេរៀនទាំងស្រុងតែម្ដងហើយយើងបានជជែកគ្នារួចមកហើយតេតងទៅនឹងចំណុច A section A គឺ talk about the student in the photos គឺនិយាយអំពីចំណងចំណុចចិត្តក៏ដូចជាគោលបំណងរបស់សិស្សនៅពេលដែលគាត់រៀនចប់គេទាំង3ហ្នឹងរតនាគឹមសេងហើយនិងបូរ៉ាតែទី1គឺរតនាគាត់និយាយថា I want to be a nurse and help women and girls in the rural area
TP Kim saying, I'm interested in the news and like talking to people. I want to become a reporter. TP Bora, I love sightseeing, so I want to be a tour guide. ចឹងតើអរគ្នាក៏អាចនិយាយដូចគាត់បានដែរឧទាហរណ៍ថាយើងចាប់អារម្មណ៍នឹងបាល់ទាត់អញ្ចឹងខ្ញុំចង់ខ្លាចទៅជាអ្នកលេងបាល់ទាត់អាជីពឧទាហរណ៍អញ្ចឹងយើងអាចនិយាយថា I'm interested ឬក៏ I want to be a footballer because I like playing football. Okay? ឬក៏ថា I'm interested in football and I want to be a footballer. Okay? អាចនិយាយចឹងមកក៏បាន Okay. អញ្ចឹងយើងទៅបន្តទៀតនេះកន្លែងនេះគឺ Sophie បាទ Sophie គាត់និយាយថា I'm interested in foreign languages so I want to be an interpreter ខ្ញុំចូលចិត្តភាសាបរទេសដូច្នេះខ្ញុំចង់ក្លាយទៅជាអ្នកបកប្រែភាសាអូខេកន្លែងនេះគឺយើងត្រូវពិភាក្សាគ្នាអំពីអ្វីមួយដែលយើងចង់ធ្វើនៅពេលដែលយើងរៀនចប់អូខេ Talk about what you want to do when you leave school អញ្ចឹងឧទាហរណ៍ទី1គឺគេឲ្យយើងធ្វើរវាងសិស្ស2នាក់មកយើង2នាក់យើងធ្វើការជាគូមកហើយយើងសួរគ្នា What do you want to do when you leave school តើឯងចង់ធ្វើអ្វីដែរនៅពេលដែលឯងរៀនចប់អូខេ leave school រៀនចប់អញ្ចឹងយើងឆ្លើយមក I'm interested in ឬក៏ I want to យើងប្រើពីរហ្នឹង clear ពីរហ្នឹងយើងអាចនិយាយថា I'm interested in foreign languages so I want to be an interpreter ឬក៏យើងនិយាយថា I want to be a tour guide because I love sightseeing អូខេចឹងកាលណាទាំងអស់គ្នាចង់សួរនាំអំពីចំណាប់អារម្មណ៍ក៏ដូចជាគោលបំណងអ្នកនេះអាចសួរបែបសំណួរទី1ហើយនឹងឆ្លើយបែបសំណួរទី2នឹងបានដោយប្រើ clear interested in ឬក៏ want to អូខេអញ្ចឹងយើងទៅបន្តទៀត Okay អញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នានៅ section C នេះគឺ Bora is now in grade 12 and wants to find out about applying for jobs. He is talking about it with his English teacher, Mr. Kimnet. 1. Read the dialogue and advertisement. 2. Ask and answer question. 3. Then act the dialogue out. អញ្ចឹងគេនិយាយថាបូរ៉ាគឺរៀននៅថ្នាក់ទី12ឥឡូវហ្នឹងហើយគាត់ចង់ដឹងអំពីរបៀបស្វែងរកការងារធ្វើគាត់កំពុងតែនិយាយអំពីវាជាមួយនឹងគ្រូអង់គ្លេសរបស់គាត់គឺលោកគឹមអ្នកអញ្ចឹងចំណុចទី1ឲ្យយើងអាន dialogue អានសារការសន្ទនារបស់បូរ៉ាហើយនឹងគ្រូរបស់គាត់ Mr. គឹមអ្នកហើយនឹងការផ្សាយពាណិជ្ជកម្មរបស់បុគ្គលិកទី2សួរហើយនឹងឆ្លើយសំណួរទេទី3គឺយើងធ្វើការអនុវត្តការសន្ទនានឹងអូខេឥឡូវយើងមើលទី1គឺយើងមើលការសន្ទនារបស់គាត់ទាំងអស់គ្នាអញ្ចឹងបូរ៉ាគាត់សួរគ្រូគាត់ថា How can I find out about jobs Mr. Kimnet អូខេ Mr. Kimnet គាត់ឆ្លើយថា Well you can get information about them by listening to the radio watching TV or reading newspapers but the most important thing is to decide what kind of job you want. Then, if you hear or read about one that you want, you can get an application form and you will also need a CV. Okay? ចឹងខ្ញុំបង្ហាញតែម្ដងទៅចឹងបូរ៉ាសួរថាតើខ្ញុំអាចស្វែងរកការងារធ្វើដោយរបៀបណា Mr. Kimnet
លោកគឹមអ្នកលោកគ្រូគឹមអ្នកអញ្ចឹងមកតន្ទៀតលោកគ្រូគឹមអ្នកក៏ឆ្លើយថាគឺរបៀបនេះឯងអាចទទួលបានព័ត៌មានដែលតកតងទៅនឹងការងារទាំងអស់នោះតាមរយៈការស្ដាប់វិទ្យុមើលទូរទស្សន៍ឬក៏អានកាសែតប៉ុន្តែរឿងដែលសំខាន់បំផុតនោះគឺត្រូវសម្រេចចិត្តថាតើឯងចង់បានការងារប្រភេទណាឲ្យពិតប្រាកដបន្តទៅទៀតប្រសិនបើឯងបានឮឬក៏បានដឹងបានអានអំពីការងារមួយនោះដែលឯងចង់ធ្វើឯងអាចទៅសុំពាក្យមកបំពេញ Okay you can get an application form ហើយឯងក៏ត្រូវរៀបចំ CV ផងដែរ you will also need a CV ព្រោះថា CV យើងរៀបចំដោយខ្លួនឯងចំណែកឯ application form គឺយើងសុំពីកន្លែងការងារយកមកបំពេញ Okay បាទបន្តទៀតបូរ៉ាគាត់ក៏សួរថា what's that ស្អីគេទៅគ្រូគឹមអ្នកក៏ឆ្លើយថា CV is short for curriculum vitae it provides employers with the information they need to know about you you submit it with your application form what kind of application form should we provide information about your educational background interest and experience what's that you are holding It's today's newspaper. There's an advertisement for jobs at a hotel in Phnom Penh. My brother Borin is interested in it. Mr. Kimnia, let me see. If Borin interested, I could introduce him to Mr. Conrad, who is the manager there. Okay. ចឹងយើងមើលតទៀត Bora ក៏សួរថាក៏ឆ្ងល់ថា What's that? ស្អីគេទៅ CV ហ្នឹងគ្រូគឹមអ្នកក៏ឆ្លើយថា CV គឺជាពាក្យខ្លីមកពីពាក្យថា curriculum vitae ជាប្រវត្តិរូបសុំការងារវាផ្ដល់ព័ត៌មានដល់និយោជករបស់យើងតកតងទៅនឹងអ្វីដែលពួកគេចង់ដឹងអំពីខ្លួនអ្នកឯងដាក់វាឲ្យគេមើលជាមួយនឹងពាក្យសុំការងារអូខេចឹងមានន័យថាទាំង CV ហើយនឹង application form គឺត្រូវដាក់ទៅជាមួយគ្នាដើម្បីឲ្យគេមើល submit ដាក់ឲ្យគេមើលតទៅទៀតបូរ៉ាក៏សួរថា what kind of information should we provide តើយើងគួរឲ្យឬក៏ផ្ដល់ជាព័ត៌មានអ្វីខ្លះ Mr. អ្នកក៏ឆ្លើយថា information about your educational background ព័ត៌មានដែលនេះតកតងទៅនឹងប្រវត្តិរូបអប់រំរបស់យើង interest ចំណាប់អារម្មណ៍ហើយនឹង experience បទពិសោធន៍ what's that you are holding អញ្ចឹងតើឯងកំពុងតែកាន់ស្អីគេហ្នឹងបូរ៉ាក៏ឆ្លើយថា it's today newspaper វាជាកាសែតដែលចុះផ្សាយនៅថ្ងៃនេះមានការផ្សព្វផ្សាយមួយទាក់ទងនឹងការងារនៅសន្តាគារមួយនៅក្នុងទីក្រុងភ្នំពេញបងប្រុសរបស់ខ្ញុំ my brother Borin is interested in it បងប្រុសរបស់ខ្ញុំគឺ Borin គាត់ចាប់អារម្មណ៍នឹងការងារហ្នឹង Mr. គឹមអ្នកគ្រូគឹមអ្នកក៏និយាយបន្តទៀតថា let me see if Borin interested I could introduce him to Mr. Conrad who is the manager there ឲ្យខ្ញុំមើលតិចមើលប្រសិនជា Borin ចាប់អារម្មណ៍ការងារហ្នឹងខ្ញុំអាចណែនាំគាត់ឲ្យលោកគុណរិទ្ធបានពីព្រោះថាគាត់គឺជាអ្នកគ្រប់គ្រងនៅទីនោះ manager អូខេឥឡូវយើងទៅមើល job advertisement ដែលបូរ៉ាកំពុងតែកាន់ហ្នឹងនៅខាងក្រោមបាទអញ្ចឹងបូរ៉ាក៏កាន់ advertisement នេះនៅក្នុងកាសែតនឹងគេដាក់ថា Southeast Asia Hotel មានន័យថាសន្តាគារSoutheast Asia. The Southeast Asia Hotel is looking for 5 tour guides and 2 drivers. We are looking for young men or women of between 18 and 30 years with 1. Qualification completed high school 2. Language skill able to communicate in English 3. Good public relations skills
4. Strong background in communication. 5. Able to work long hours and travel under difficult circumstances. Interested candidates should apply their completed application form with a CV by the end of November 2. គេចឹងនេះជាការផ្សព្វផ្សាយជ្រើសរើសបុគ្គលិករបស់សន្តាគារ Southeast Asia Hotel ហើយយើងមើលលម្អិតទាំងអស់គ្នាគេថាសន្តាគារ Southeast Asia កំពុងត្រូវការមគ្គុទ្ទេសក៍ទេសចរ5នាក់និងអ្នកបើកបរឡានចំនួន2នាក់យើងកំពុងតែស្វែងរកបុរសឬស្ត្រីក្មេងវ័យក្មេងអាយុចន្លោះពី18រហូតដល់30ឆ្នាំដែលមានទី1គុណសម្បត្តិ qualification completed high school សញ្ញាបត្ររបស់គាត់ត្រូវបញ្ចប់ថ្នាក់ទី12ដោយជោគជ័យទី2 language skill គឺជំនាញភាសាត្រូវតែចេះប្រសើរទាក់ទងដោយប្រើភាសាអង់គ្លេសទី3 good public relation skill មានជំនាញទំនាក់ទំនងសាធារណៈល្អទី4 strong background in communication មានន័យថាធ្លាប់មានប្រវត្តិល្អទាក់ទងទៅនឹងការធ្វើទំនាក់ទំនងទី5គឺមានសមត្ថភាពអាចធ្វើការងារបានយូរនិងស្ថិតក្រោមកលៈទេសៈលំបាកជាច្រើនយើងដឹងតួកាយគឺក៏ត្រូវដើរហាលថ្ងៃហាលភ្លៀងពេលខ្លះព្រោះតែត្រូវការនាំភ្ញៀវទៅកន្លែងនេះទៅកន្លែងនោះហើយ driver ក៏ដូចគ្នាអញ្ចឹងក៏ត្រូវបើកឡានពីកន្លែងមួយទៅកន្លែងមួយចំណាយពេលវេលាយូរដូចគ្នាអូខេទាំងអស់នេះគឺជាតម្រូវការរបស់សន្តាគារ Southeast Asia Hotel ចំពោះតំណែង tour guide ហើយនិង driver អញ្ចឹងបើយើងមានចំណុចទាំងអស់នេះគឺយើងអាចដាក់ពាក្យដើម្បីស្នើសុំគេការងារនឹងយកមកធ្វើបានគេថា interested candidates should submit their completed application form with a CV by the end of November 2 បេក្ខជនដែលមានចំណាប់អារម្មណ៍សូមអញ្ជើញដាក់ពាក្យដែលបានបំពេញឲ្យបានពេញលេញរបស់ពួកគេជាមួយនឹង CV ឲ្យបានមុនគេ by the end ឲ្យបានមុនចុងខែ November ខែ November ខែវិច្ឆិកាខែវិច្ឆិកាអូខេបានមុនខែវិច្ឆិកាទៅកាន់អ្នកណាគេម្នាក់អញ្ចឹងមកអូខេអញ្ចឹងយើងទៅបន្តទៀតថាជាការសន្ទនានេះគឺចង់បង្ហាញអំពីការស្វែងរកការងារធ្វើក៏ដូចជាការរៀបចំ CV ការបំពេញពាក្យក៏ដូចជាព័ត៌មានទូទៅទាក់ទងទៅនឹងការផ្ដល់ព័ត៌មាននៅក្នុង CV ឬក៏ application form អូខេឥឡូវយើងទៅបន្តទៀតតាមទៀតគឺយើងត្រូវឆ្លើយសំណួរដែលទាក់ទងនឹងអត្ថបទដែលយើងបានរៀនវាបានអានមិញហ្នឹងសំណួរទី1គេសួរថា What kind of job do Ratana, Kim Seng, Bora and Sophie wants and why គេមានចម្លើយអស់ហើយអញ្ចឹងតើការងារដែលរតនា Kim Seng, Bora ហើយនិង Sophie ចង់បានហ្នឹងជាការងារប្រភេទណាហេតុអ្វីទី2 What did Bora do to find out about job អញ្ចឹងតើBora បានធ្វើអ្វីខ្លះដើម្បីស្វែងរកការងារធ្វើស្វែងយល់អំពីការងារអូខេមិនស្វែងរកការងារធ្វើដើម្បីស្វែងយល់អំពីការងារហ្នឹងតើ Bora ធ្វើអ្វីខ្លះ If Borin wants to apply for a job at the Southeast Asia Hotel what must he get from the hotel submit to the hotel អញ្ចឹងគាត់ថាគេសួរថាប្រសិនបើ Borin ចង់ដាក់ពាក្យសុំការងារនៅសន្តាគារ Southeast Asia Hotel ហ្នឹងតើគាត់ត្រូវទៅយកអ្វីពីសន្តាគារទី1ហើយនឹងដាក់អ្វីទៅសន្តាគារវិញអូខេអញ្ចឹងទៅយកគឺទៅយក application form submit to the hotel គឺ submit application form ហើយនឹង CV អូខេទី4 Why is the Southeast Asia Hotel looking for people with good public relation skill and a strong background in communication and who can travel under difficult circumstances
ចឹងសំណួរគេសួរថាហេតុអ្វីបានជាសន្តាគារ Southeast Asia Hotel ស្វែងរកឬក៏ចង់បានមនុស្សដែលមានជំនាញទំនាក់ទំនងសាធារណៈល្អក៏ដូចជាប្រវត្តិរូបរឹងមាំល្អទាក់ទងទៅនឹងការប្រស្រ័យទាក់ទងហើយនឹងទី2តើអ្នកណាអាចធ្វើដំណើរក្រោមកលៈទេសៈឬស្ថានភាពដែលលំបាកអញ្ចឹងគឺ tour guide ហើយនឹង driver នឹងឯងអូខេចុងក្រោយគឺ why would English be useful for this job to using អញ្ចឹងហេតុអីបានជាភាសាអង់គ្លេសគឺមានប្រយោជន៍ចំពោះការងារទាំងអស់នេះបើតាមអ្នកគិតអូខេ why would English be useful for this job to using ចឹងជាគំនិតទៅខ្លួនរបស់យើងចឹងហេតុអីបានជាភាសាអង់គ្លេសវាមានប្រយោជន៍ចំពោះការងារទាំងពីរហ្នឹងដូចជា tour guide ក៏ដូចជា driver ចឹងយើងឆ្លើយមកsection D គឺតកតងទៅនឹងការប្រើ who which to join the tables to make find true and correct statements ចឹងយើងគេឲ្យយើងប្រើប្រាស់ who ហើយនឹង which ដើម្បីភ្ជាប់ប្រយោគដែលនៅក្នុង section A ជាមួយនឹង section B មាននៅខាងក្រោមនេះពី1រហូតដល់6និងពី A រហូតដល់ E ចឹងវាតកតងទៅនឹង relative pronoun ក៏ដូចជា relative clause ដែលបងប្អូនបានរៀនជាមួយខ្ញុំចឹងយើងធ្វើមកជាប់មកតែប្រហែលជាគេមានឧទាហរណ៍មើលខាងក្រោមឧទាហរណ៍ទី1គេថាម៉េចឧទាហរណ៍គេថា what is necessary for your employer តើអ្វីដែលចាំបាច់សម្រាប់និយោជករបស់អ្នកអញ្ចឹងសិស្សទី2ក៏ឆ្លើយថា a CV which provides information about yourself អូខេអញ្ចឹងគេថា a CV គឺ CV ដែលផ្ដល់ព័ត៌មានតកតងទៅនឹងខ្លួនអ្នកអញ្ចឹង CV ជា noun which គឺជា relative pronoun which provide information about yourself គឺជា relative pronoun ដែលបញ្ជាក់ឲ្យ noun CV ចឹងនៅពេលដែលយើងធ្វើយើងអត់ចាំបាច់សួរសំណួរខាងលើទេយើងធ្វើកន្លែងនេះកន្លែង a CV which provide information about yourself ព្រោះគោលបំណងគឺគេចង់ឲ្យយើងចេះបង្កើតប្រយោគ relative pronouns និង relative clause អូខេតើប្រយោគ relative clause ដែលប្រើ relative pronoun អញ្ចឹងនេះជាគោលបំណងរបស់លំហាត់នេះអញ្ចឹងយើងធ្វើមកពី1រហូតដល់6និងពី A រហូតដល់ F ចឹងទី1គេឲ្យរួចហើយគេថា a CV is necessary for employer គឺគេភ្ជាប់ជាមួយនឹងកន្លែងណា information នេះ it provide information about yourself អញ្ចឹងលេខ1គឺភ្ជាប់មក C letter C គេដាក់ថា a CV which provide information about yourself,ទំទៀត is necessary for our employer អូខេនឹងទី1ទី2 advertisement can tell us about jobs ការផ្សាយពាណិជ្ជកម្មអាចប្រាប់យើងអំពីការងារអញ្ចឹងកន្លែងនេះយើងភ្ជាប់ជាមួយនឹងអីគេគឺភ្ជាប់ជាមួយនឹង letter D អូខេអញ្ចឹងយើងដាក់មក advertisement, which are shown on TV and appear in newspapers and magazines អូខេហើយបើយើងប្រើ which ពីព្រោះវាជា advertisement ជា thing អញ្ចឹងយើងដាក់ advertisement which are shown on TV and appear in newspaper and magazine can tell us about jobs អូខេលេខ3 English is the foreign language that the hotel wants អង់គ្លេសជាភាសាបរទេសមួយដែលសន្តាគារត្រូវការឬក៏ចង់បានចឹងយើងភ្ជាប់ជាមួយនឹងស្អីគេគឺភ្ជាប់ជាមួយនឹងletter A យើងដាក់មក English which Bora's brother Boren enjoys studying and using it is the foreign language that the hotel wants អូខេប៉ុន្តែយើងកុំភ្លេចដាក់ comma
បន្ទាប់ពី English ណា English តទៅទៀត Khmer រួចហើយយើងយក relative pronoun មកជំនួសឲ្យ which ជំនួសឲ្យ English គឺ which អូខេអញ្ចឹងយើងដាក់មក English Khmer which Bora's brother Boren enjoys studying and using it Khmer is the foreign language that the hotel wants okay ទី 4 Mr. Kunnaret is the manager of the Southeast Asia Hotel Mr. Kunnaret គឺជាអ្នកគ្រប់គ្រងសន្តាគារ Southeast Asia Hotel អញ្ចឹងយើងភ្ជាប់ជាមួយនឹងអីគេ Mr. Kunnaret Khmer who is the manager of the hotel is a friend of Mr. Kimnet Khmer is the manager of the Southeast Asia Hotel okay ទី 5 The advertisement for the job was in the newspaper គេថាការផ្សព្វផ្សាយពាណិជ្ជកម្មរើសបុគ្គលិកគឺផ្សាយនៅក្នុងទំព័រកាសែតអញ្ចឹងយើងភ្ជាប់ជាមួយអីគេអូខេអញ្ចឹងយើងភ្ជាប់ជាមួយនឹង letter B The advertisement ទី 5 The advertisement for the job was in the newspaper គឺយើងភ្ជាប់ជាមួយនឹង letter B អញ្ចឹងយើងបាន The advertisement which Borin found the job interesting was in the newspaper okay យើងថា The advertisement Khmer which Borin found the job interesting Khmer was in the newspaper ហើយនឹងចុងក្រោយគេគឺ The hotel needs 5 tour guide ជាប់ជាមួយនឹង letter F ចឹងកន្លែងនេះថា The hotel needs 5 tour guides Khmer who will sometimes have to work from early morning to late at night អូខេចឹងមេរៀននេះគឺចាប់តែប៉ុណ្ណេះចំពុកទី 1 មេរៀនទី 1 ហើយយើងនឹងសិក្សាបន្តទៀតនៅចំពុកទី 1 មេរៀនទី 2 វិញម្ដង